ព្រះរស់ជាពិសេសបងប្អូនក៏ដូចជាញាតិញោមពុទ្ធបរិស័ទតែងតែបានស្ដាប់អំពីព្រះសង្ឃដែលលោកតែងតែសម្ដែងបញ្យលឬក៏ចាស់ចាស់បានលើកមកហើយតកតងពីព្រះរស់ហ្នឹងគឺសម្ដៅលើអ្នកណាអញ្ចឹងព្រះរស់ហ្នឹងគឺថាសម្ដៅទៅលើមេត្តាបិតាដែលនៅក្នុងផ្ទះរបស់ខ្លួនមេត្តាបិតាហេតុអ្វីបានថាជាព្រះរស់ព្រោះ មេត្តាបិតានេះឯងគឺថាជាអ្នកមានគុណដល់ក្រៃលែងមិនអាចរាប់ករណីបានទេជាពិសេសយើងរស់នៅជាមួយមេត្តាបិតាបើយើងគិតអំពីព្រះវិញគឺមេត្តាបិតានេះឯងគាត់ថាជាព្រះដ៏ប្រសើររបស់កូនប្រុសស្រីកូនប្រុសស្រីមានទុក្ខមានលំបាកអត់បាយអត់ទឹកក្តៅក្រហាយយ៉ាងណាក៏ដោយតែមានតែព្រះនេះទេដែលជួយកូនប្រុសស្រីនឹងគ្រប់ពេលវេលា តែនៅក្នុងសម័យបច្ចុប្បន្នកាលនេះបងប្អូនខ្លះមិនដឹងថាព្រះរស់យ៉ាងម៉េចទេហើយការរស់នៅនឹងតែងតែប្រមាថអ្នកងាយចំពោះព្រះនៅក្នុងផ្ទះទៅទៀតហើយក៏មិនបានទំនុកបំរុងចង់ផ្ដាំអាហារហូបចុកដល់ព្រះនោះដែរដូច្នេះយើងត្រូវដឹងថាព្រះរស់គឺគ្មាននរណាទេគឺមេត្តាបិតានេះឯងតួយ៉ាងដូចជាគេតែងតែលើករឿងមកកូនហ្នឹងធ្វើ ຈັ່ງຫັ້ນໂດຍກໍຍົກເຈດນັ້ນទៅຖ្វាយដល់ព្រះສໍມາສາມພຸດນັ້ນເລືອກເລື່ອງນິຕຽນໄດ້ຈັກຈັກສັນໄດໃຫ້ໂລກສົມໄດ້ເຈັ່ງນັ້ນຫັ້ນໃຫ້ដល់ເປັນນັ້ນເຈດນັ້ນເວບັກກໍຈັ່ງບໍ່ໄດ້ນະໃນក្នុងພະຍານັ້ນສົມກົ້ນຖ້າກົ້ນຫາເຈດບັກກໍນັ້ນឲ្យແມ່ມາໃຫ້ຖ້າເຕະຂ້ອຍຍົກເຈດນັ້ນទៅຖ្វាយព្រះໃນອະວັດໃຫ້ເນາະລະເຈດນັ້ນເວບັກກໍໃຫ້ແມ່
ក៏នាងនឹងបានថ្វាយចេកនឹងទៅប្រពុតក៏បងសើសួរថាម៉េចបានជាចេកនឹងបាក់កហើយចេកនឹងយកឲ្យនរណាថាទេខ្ញុំព្រះអង្គនឹងរៀបនឹងយួរមកតែចេកនឹងវាបាក់កហើយមកដៃខ្ញុំនឹងក៏ទទួលទានបាត់ទៅណានឹងគឺប្រពុតថាដល់ឲ្យបើអ្នកត្រឡប់ទៅវិញគួរតែយកចេកនឹងទៅថ្វាយដល់មេត្តាឬក៏ថាជូនដល់មេត្តាបិតាមុន ແລະគេថាជាព្រះរស់ដល់ប្រសើរគម្រោគតែព្រះតែនៅឯវត្តតែភ្លេចព្រះនៅក្នុងផ្ទះកូនខ្លះគេថាចង់យកចង្ហាន់ចង់យកជេចង់យកអីហ្នឹងមកថ្វាយប្រគេនព្រះសង្ឃមុនអីចឹងទៅម្ដាយឪពុកនៅផ្ទះអត់ឃ្លានអត់អាហារហូបចុកអីគាត់សុំអីមិនចង់ឲ្យខ្លាចបាបនឹងគុំទទួលទានអាហារមុនព្រះសង្ឃមុនអីអាហ្នឹងល្អហើយប៉ុន្តែបើកូនឆ្លាតចែកជាពីរនឹងទៅថាព្រះសង្ឃ យើងយកមកប្រគេនឬក៏ថ្វាយដល់ព្រះពុទ្ធអីចឹងអាចចាប់ចែងជាពីរចំណែកចឹងទៅណាយើងធ្វើថ្មីថ្មីចេកថ្មីថ្មីចេកមួយស្និតនឹងអាចហើយជាពីរទៅណាអញ្ចឹងជូនម្ដាយឪពុកមុនទៅណាហើយយើងមកវត្តមកយកមកប្រគេនដល់ព្រះសង្ឃឬក៏ថ្វាយដល់ព្រះពុទ្ធអីចឹងទៅអានេះវាជារឿងមួយគ្មានទោសគ្មានបៃទេ តែបើយើងអត់ឆ្លាតអានឹងយើងប្រមាទយើងទទួលទានហើយយើងទុកចោលរបស់សំណល់ហើយយើងមកថ្វាយព្រះពុទ្ធប្រគេនដល់ព្រះសង្ឃអានឹងឈ្មោះថាយើងនឹងជារបស់សំណល់តែបើយើងចែកជាពីរមានអីសំណល់វាទៅជាថ្មីទាំងអស់ដូច្នេះយើងធ្វើបុណ្យធ្វើទានទាំងបច្ច័យ៤ទាំងចម្រើនបច្ចុប្បន្នអីក៏ដោយអាត្មាភាពភិកច្រើនតែងតែសម្ដែងធម៌នឹងគឺថាប្រាប់ដល់កូនប្រុសស្រីធ្វើបច្ច័យ៤ជូនណាជូនដល់ម៉ែឪតែដល់ពេលព្រះសង្ឃនេះនិមន្ត
ูนไม่เออแต่ตีบมพอดไม่เอออดเอาไว้ปลาปลาแต่มาลองนั่งไงสมเหลี่ยมเปียกกับขมิ้นนั่งใบตักกับขมิ้นนั่งตีสนาสนะกับขมิ้นหายกรึงกายโรคนั่งกับขมิ้นตีมพอดต้องไม่เอออ่อนได้แล้วเธอบ้นไปใจบ้นจูนมาได้ถ้ามันคว้าเตะเรื่องนึงวิเธอแต่บกินประซองให้บรรทายยืนตรึตกเครื่องอุปโภคบริโภคอาหารหรือก็สมเหลี่ยมเปียกไปใจบุญนั่งจูนกวาดเวงพองได้อันนั้นยังตกเหมือนไหลยังโกนฉลาดโกนเบอร์บอลนั่นคือถ้าแมนเบอร์เพียร์ซ่าคือถ้าเบอร์เบอร์บอลนั่นกลุ่มออยตรงแต่ละออมเบอร์ออยละออซีนะอันนั้นคือเพียร์ซ่ามันรู้จ้ะแต่เบอร์เพียร์ซ่ายังถ้าเบอร์บอลนั่นกลมกรอนแต่บางฮันเกย์ท้าวยมดังคนไม่เออเบอร์บอลไปใจบุญเราไม่เออแต่กรอนแต่เบอร์บอลใบยังอดจูนไอ้เออยังอดตกสมเหลี่ยมแย่ด้วยกว่าห้าหกจอกกว่าเต้นั่นก็มันตอนชั่วท้ายยังนั่นบานเธอจูนกรุบกรอนแต่แต่ถ้ายังทัวจูนกรุบกรอนต่อยังทัวฮะหอบจอกสมเหลี่ยมเปียละอละตกจูนกวาดจังเตอร์ให้ประกันประซองไอเตอร์ไอกวาดโจรวมขนมไปที่บอลสตาร์ทอส
ដែលនៅក្នុងផ្ទះរបស់ខ្លួនដូច្នេះម៉ែឪនៅក្នុងផ្ទះគឺជាព្រះរស់កូនប្រុសស្រីក៏បីនាំគ្នាគោរពបូជាថ្វាយបង្គំចំពោះព្រះរស់ហ្នឹងឲ្យបានល្អហ្នឹងថាភាពក្រាន់តលើកប៉ុណ្ណឹងក៏សូមអនុមោទនា